បាទជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើសាច់គោអាំងអំបិលម្ទេសបាទសាច់គោអាំងនេះដែរយើងយកសាច់គោដែលជាប់ខ្លាញ់តិចតិចហ្នឹងអាំងគឺថាវាត្រូវគ្នាមែនទែនបងប្អូនបាទហើយបន្តិចទៀតយើងទៅតាមដានទស្សនារៀបធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាហើយឥឡូវយើងមកធ្វើតែម្ដងហើយមុនមកខ្ញុំយកសាច់គោដែលជាប់ខ្លាញ់យកមកវះវាសិនយើងវះវាជាពីរមកយើងវះឲ្យស្ដើងតិចណាហើយកុំឲ្យវាស្ដើងពេកគឺមកថ្នាំងដៃអញ្ចឹងបងប្អូនហើយខ្ញុំយកសមមកចាក់ចាក់វាអញ្ចឹងមកដើម្បីពេលយើងប្រឡាក់គ្រឿងវាចូលជាតិល្អអញ្ចឹងណាដល់ពេលចាក់រួចរាល់ហើយយើងដាក់ក្នុងចានមួយសិនមកបន្តមកទៀតខ្ញុំយកខ្ទឹមសហើយនិងម្ទេសស្រស់យកមកបុកសិនយើងបុកឲ្យម៉ត់សិនមកដល់ពេលបុកម៉ត់ហើយយើងដួសវាដាក់លើសាច់គោយើងមកបន្តមកទៀតខ្ញុំយកទឹកប្រេងខ្យងយកមកប្រឡាក់នឹងសាច់គោយើងដែរហើយចំណាក់ទឹកស៊ីអ៊ីវខាប់ដើម្បីយកពណ៌បន្តមកទៀតយើងប្រឡាក់តែម្ដងមកហើយចំណែកគ្រឿងប្រឡាក់គឺខ្ញុំដាក់តែប៉ុណ្្នឹងទេព្រោះថាយើងធ្វើទឹកជ្រលក់ពីក្រៅទៀតអញ្ចឹងណាហើយយើងច្បាច់ឲ្យវាចូលជាតិគ្នាមកដល់ពេលវាចូលជាតិគ្នាហើយខ្ញុំផ្អាកវាទុករយៈពេល10នាទីហើយពេលយើងចាប់សាច់គោយើងយើងមកធ្វើទឹកជ្រលក់តៅហ៊ូយើងសិនហើយមុនដំបូងខ្ញុំដួសសាច់តៅហ៊ូហើយនឹងទឹកវាពី3ស្ព្រាមកហើយតៅហ៊ូតៅហ៊ូដបបងប្អូនហើយបន្តមកទៀតយើងសង្កត់វាឲ្យបែកមកសាច់តៅហ៊ូហ្នឹងណាដល់ពេលវាបែកមាត់ល្អហើយជាបន្ទាប់យើងមកផ្សំគ្រឿងតែម្ដងហើយមុនដំបូងដាក់ប៊ីចេងហើយនឹងទៅដោះគោខាប់ហើយខ្ញុំយកបាច់ក្រូចឆ្មាមួយចំណិតសិនបន្តមកទៀតយើងកូរច្បល់ឲ្យមកកូរឲ្យវាសព្វចូលជាតិគ្នាល្អសិនណាដល់ពេលកូរសព្វហើយយើងភ្លក់ទៅរសជាតិថែមថយតាមចំណង់ចំណូលចិត្តណាដល់ពេលខ្ញុំភ្លក់រសជាតិវាបានហើយជាបន្ទាប់ខ្ញុំដាក់ម្ទេសស្រស់និងខ្ទឹមដែលខ្ញុំបុកម៉ត់ហ្នឹងចូលទៅហើយយើងកូរម្ដងទៀតមកប៉ុណ្្នឹងជាការស្រេចហើយរបៀបធ្វើទឹកជ្រលក់តៅហ៊ូគឺមានតែប៉ុណ្្នឹងទេហើយឥឡូវយើងមកមើលសាច់គោយើងម្ដងហើយសាច់គោក៏វាគ្រប់រយៈពេល10នាទីដែរហើយជាបន្ទាប់យើងយកសាច់គោយើងមកអាំងតែម្ដងហើយពេលយើងអាំងគឺយើងដាក់ភ្លើងឲ្យខ្លាំងតិចមកបើសិនយើងដាក់ភ្លើងតិចតិចសាច់គោយើងវាអត់ងាយឆ្អិនទេវាទៅជាស្វិតវិញអញ្ចឹងណាយើងដាក់ខ្លាំងខ្លាំងដូចខ្ញុំអញ្ចឹងមកហើយយើងប្រែមកកុំឲ្យវាខ្លោចហើយសាច់គោដែរយើងអាំងមិនឲ្យវាឆ្អិនពេកទេបងប្អូនគឺឲ្យតែមក80 90%បានហើយនេះប៉ុណ្្នឹងបានហើយយើងស្រង់វាឡើងមកយកមកហាន់តែម្ដងយើងអត់ទុកវាតិចទេតែទុកវាតិចសាច់គោនឹងវាកកខ្លាញ់អញ្ចឹងបងប្អូនយើងហាន់វាតង់ដល់យើងញ៉ាំតែម្ដងមកហើយដូចខ្ញុំប្រាប់ពីដំបូងអញ្ចឹងសាច់គោដែរខ្ញុំយកទៅផ្ទាប់នឹងទឹកជ្រលក់ទឹកតៅហ៊ូហើយយើងផ្ទាប់នឹងបន្លែពីមុខទៅស្រីយើងចូលចិត្តទេបាទហើយសម្រាប់វីដេអូនេះគឺមានប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណប្រកាសតាមដានទស្សនារបស់បងប្អូនពីដើមរហូតចប់សូមអរគុណសូមជម្រាបលា។